សប្បាយចិត្តអត់ហើយក៏ខ្ជិលមែនស្ងល់អីគាត់ថាសប្បាយចិត្តទៅជីវិតនេះរស់បានប៉ុន្មានទៀតគាត់ថាសប្បាយតិចតួចសោះក៏ដាក់សម្ពាធឲ្យខ្លួនឯងមិនខ្ញុំឆ្ងល់ទៀតបើកាលណាមើលឃើញខ្លួនឯងជាសត្វដំរីដាច់ខាតកាលណាត្រូវជុះតាមដំរីមិនអាចជុះតាមឆ្កែបានទេដូច្នេះហើយដំណើរជីវិតរបស់ខ្ញុំគឺខ្ញុំត្រូវតែដើរតាមដំរីពីព្រោះខ្ញុំមើលឃើញខ្លួនឯងថាជាសត្វដំរីកុំបាក់ទឹកចិត្តកុំមើលឃើញខ្លួនឯងក្នុងចំណុចអវិជ្ជមានពីព្រោះមនុស្សដែលគួរឲ្យអាណិតបំផុតក្នុងលោកហ្នឹងគឺខ្លួនឯងបើសូម្បីតែខ្លួនឯងមើលងាយខ្លួនឯងហើយទៅបងអូនទៅចូលច្បារទៅបងអូន ហើយជាពិសេសនេះគឺសូមអរគុណដល់ speaker ទាំងពីររូបដែលបានមានវត្តមានបងប្អូនអរគ្នាបានស្ដាប់គាត់មិញសប្បាយចិត្តទេបងប្អូនបងប្អូនសប្បាយចិត្តទេសប្បាយចិត្តអត់ហើយក៏ខ្ជិលមែនស្ងល់អីគាត់ថាសប្បាយចិត្តទៅជីវិតនេះរស់បានប៉ុន្មានទៀតគាត់ថាសប្បាយតិចតួចសោះក៏ដាក់សម្ពាធឲ្យខ្លួនឯងមិនខ្ញុំឆ្ងល់ទៀតមុនហ្នឹងគឺលោកមេធាវីបានបកស្រាយហើយឥឡូវមក MC បងប្អូនអរមានដឹងថាមេធាវីនេះមានន័យថាម៉េចហ៎ មេធាវីនេះជាពាក្យនៃភាសាបាលីប្រែមកថាអ្នកប្រាជ្ញឃើញគាត់និយាយអីគុំតែកាត់ទេណាកុំអីនិយាយ2ម៉ោងដាច់ប៉ត់ហ្មង ហើយ MC នេះទៀតសោតជីវិតផនគាត់រញ៉េរញ៉ៃណាស់បងប្អូនគួរយកគំរូតាមទេបងប្អូនគួរយកគំរូតាមឬអត់បងរញ៉េរញ៉ៃអញ្ចឹងហើយមកចែករំលែកបទពិសោធន៍នេះបាទបងប្អូនអរគ្នាកុំទាន់អស់សង្ឃឹមជីវិតខ្ញុំរញ៉េរញ៉ៃជាងនឹងទៅទៀតបាទផ្ទះដៃជួយខ្ញុំមើលបាទ បងប្អូនឃើញរូបខ្ញុំនៅលើនេះខ្ញុំមានអារម្មណ៍ថាខ្ពើមខ្លួនឯងខ្លាំងណាស់បាទទម្រាំមានថ្ងៃនេះបាទគេជេរខ្ញុំច្រើនណាស់គេស្អប់ខ្ញុំច្រើនណាស់ប៉ុន្តែខ្ញុំឆ្ងល់មិនបានវាសនាខ្ញុំនេះអាចមានឱកាសមកចែករំលែកនៅបទពិសោធន៍ដ៏រញ៉េរញ៉ៃនេះឲ្យបងប្អូនទាំងអស់គ្នាបាទស្ដាប់ខ្ញុំពិតជាមិនយល់អានេះប្រហែលជានិស័យឯងបាទបាទឥឡូវយើងចូលមកដល់ជីវិតផងខ្ញុំតែម្ដងបាទពីមុនឡើយគេច្រឡំថាខ្ញុំជានេនទុំដោយសារតែខ្ញុំធ្លាប់បួសហើយខាងនោះក៏ល្បីរឿងសង្ហាដែរបាទមិនអាក្រក់ដូចឥឡូវទេពីមុនរឿងសង្ហាជាងហ្នឹងបាទហើយចុះពេលហ្នឹងទាវច្រើនមែនទែនដែលលងស្រឡាញ់ខ្ញុំហើយចង់ឲ្យខ្ញុំសឹកក្រោយពីសឹកស្ងាត់ទាវអស់រលីងបាទនេះដែលខ្ញុំចង់ចែករំលែកថាប្រុសប្រុសប្រុសជាច្រើនណាកុំចាញ់បោកបាទបន្ទាប់មកគឺខ្ញុំបានបួស15ឆ្នាំគឺខ្ញុំបានរៀនបរិញ្ញាបត្រច្បាប់អនុបណ្ឌិតច្បាប់ក្រោយមកនៅក្នុងថ្នាក់របស់ខ្ញុំគឺមានសិស្ស61នាក់ហើយមានតែមួយអង្គហ្នឹងឯងដែលខ្លះជាតារាអស់ចាយហ៎បងបាទផ្ទះដៃជុំមើលបាទវាពិតជាមិនគួរឲ្យជឿមែនសិស្ស61នាក់គួរណាស់តែប្រសក់ប្រសក់ទៅធ្វើជាតារាហើយយើងលោមអង្គឯងខ្លះជាតារាអញ្ចឹងបានថាវាសនាមនុស្សមើលមិនឃើញគុំមើលងាយខ្លួនឯង OK ពេលខ្លះយើងអាក្រក់មែនប៉ុន្តែតួអាក្រក់មានច្រើនបងប្អូនកុំអត់សង្ឃឹមបាទបាទអរគុណច្រើនអឺបន្ទាប់មកទៀតក្រោយពេលដែលខ្ញុំចាប់ផ្ដើមរៀនចប់អនុបណ្ឌិតខ្ញុំបានចូល volunteer នៅក្នុងទីប្រឹក្សាផ្នែកច្បាប់ចរាចរណ៍ផ្លូវគោកនៅសាលាច្បាប់ខ្ញុំបានទៅ exchange program នៅ Faculty Law នៅម៉ាឡេបន្ទាប់មកខ្ញុំក៏ចាប់ផ្ដើមល្បីដល់ពេលល្បីមកខ្ញុំនឹងឃើញថាចុងហើយក្រោយពីល្បីនៅលោកយើងរកស៊ីមិនបានហើយយើងជាអ្នកបួសយើងមានអីចែករំលែកក្រៅពីចំណេះដឹងតេតិនជាមួយនឹងពធដល់ទៅពេលអញ្ចឹងខ្ញុំបានសន្យាជាមួយម្ដាយផងខ្ញុំខ្ញុំថាថ្ងៃដែលខ្ញុំរៀនចប់អនុបណ្ឌិតគឺជាថ្ងៃដែលខ្ញុំសឹកហើយហើយខ្ញុំបានរៀនចប់អនុបណ្ឌិត2ឆ្នាំរួចមកហើយអញ្ចឹងហើយគឺខ្ញុំដាច់ខាតគឺត្រូវតែសឹកហើយប៉ុន្តែញោមស្រីគាត់ថាលោកកូនលោកកូនបាន apply ការងារណាជាប់នៅនៅមានការងារណាគេយកលោកមិនអញ្ចឹងដាច់ខាតគឺយើងត្រូវតែសឹកអញ្ចឹងជីវិតនេះវារញ៉េរញ៉ៃមែនទែនប៉ុន្តែរឿងមួយដែលខ្ញុំតែងតែលើកទឹកចិត្តបងប្អូនដល់គ្នាណាបងប្អូនដល់គ្នាធ្លាប់បរាជ័យក្នុងក្នុងឆ្នាំតែមួយ10ដងហ៎បងប្អូនខ្ញុំជឿថាលោកមេធាវីឧស្សាហ៍ខ្ញុំឲ្យស្ពៃមេ MC សម្ពោះខ្ញុំឲ្យស្ពៃសីពេជ្រខ្ញុំឲ្យស្ពៃបាទជីវិតខ្ញុំគឺឆ្នាំតែមួយគឺខ្ញុំបរាជ័យ10ដងបរាជ័យ5ដងគឺខ្ញុំបរាជ័យសុភាសទៅសហរដ្ឋអាមេរិកខ្ញុំសុភាសនៅទូត5ដងគឺខ្ញុំធ្លាក់ទាំង5ដងខ្ញុំពិតជាមានសំណាងណាស់បងប្អូនអរនេះដែលខ្ញុំសុភាអត់ដែលជាប់ខ្ញុំសំណាងកន្លែងហ្នឹងមួយបាទបន្ទាប់មកខ្ញុំអត់សុខចិត្តនឹងជីវិតទេខ្ញុំដាក់ពាក្យប្រឡងចូលក្របខ័ណ្ឌកមន្ត្រីជាន់ខ្ពស់5ស្ថាប័នបងប្អូនជឿថាធ្លាក់ទេទេវាមិនអាចធ្លាក់ទេខ្ញុំជាប់ទាំង5ក្រសួងគឺជាប់ឈ្មោះប្រឡងបាទខ្ញុំសរុបទៅគឺឆ្នាំហ្នឹងគឺខ្ញុំបរាជ័យ10ដងខ្ញុំមានអារម្មណ៍ថាខ្ញុំមានតែជម្រើសពីរទេជម្រើសទី1គឺជ្រោយចង្វា ជំរើសទី2គឺបួសមួយជីវិតបងប្អូនមួយណាដែលជាជំរើសល្អសម្រាប់ខ្ញុំជ្រោយចង្វាគេលោតច្រើនពេកខ្ញុំក៏សម្រេចចិត្តថានឹងគិតថាបួសបន្តប៉ុន្តែសម័យកាលនោះរឿងអីកូវីដវាមកដល់បងប្អូនគ្រាន់តែខ្ញុំសម្រេចចិត្តថាសឹកថ្ងៃហ្នឹងស្អែកឡើងគេបិទវត្តដោយសារតែកូវីដទោះអញថ្ងៃគេបិទវត្តខ្ញុំដឹកឃើញតែអាដាក់ការងារក៏មិនជាប់គេបិទវត្តទៀតញ៉ែញ៉ាញ់មែនទេអញ្ចឹងបរាជ័យលើកទី11ស្រាប់តែពេលហ្នឹងក្រុមហ៊ុនគ្រុត Real Estate ដែលជាបុតសម្ព័ន្ធរបស់មរកតបាទគាត់ក៏បានអឺអញ្ជើញខ្ញុំមកកាន់តំណែងជា Digital Marketing and Coordinator។ បងប្អូនខ្ញុំ surprise មែនទែនខ្ញុំចូលធ្វើការថ្ងៃដំបូងគឺខ្ញុំទទួលបានប្រាក់ខែ 1K អស់ចាហ៎បងប្អូនអស់ចាមែនទែនប៉ុន្តែខ្ញុំគិតថាតំណែងហ្នឹងគឺនៅតែមិនស័ក្តិសមសម្រាប់ខ្ញុំក្រោយមកទូទស្សន៍ My TV ក៏ហៅខ្ញុំមកចូលនៅក្នុងកម្មវិធីតោះរៀនភាសាបាទតោះរៀនភាសាបន្ទាប់មកខ្ញុំបានធ្វើគ្រូបង្រៀនភាសាអង់គ្លេសនៅក្នុងកម្មវិធីតោះរៀនភាសារយៈពេល3ឆ្នាំក្រោយមកខ្ញុំក៏ក្លាយជាតារាសម្ដែងទៅអស់សំណោចទេអស់សំណោចទេកំណារៀនច្បាប់អត់ធ្វើតារាខ្ញុំសមមែនទេអញ្ចឹងផ្ទះដៃជូនខ្ញុំមួយផងបាទជាចុងក្រោយខ្ញុំមានពាក្យ3ឃ្លាដែលខ្ញុំតែងតែលើកទឹកចិត្តខ្លួនឯងដូចបងឧស្សាហ៍តែងនិយាយថាថៃតើថៃស្គាល់ខ្លួនឯងនៅពេលណាខ្ញុំរៀនអនុបណ្ឌិតច្បាប់ខ្ញុំអត់ដឹងថារកលុយមិនទេប៉ុន្តែខ្ញុំមានជំនាញមួយដែលខ្ញុំជំនាញជាងមិត្តភក្តិខ្ញុំគឺខ្ញុំជំនាញរកលុយខ្ញុំអត់ខ្វល់ថាការងារហ្នឹងគឺជាការងារអីទេឲ្យតែការងារទាំងឡាយណាដែលជាការងារដែលអាចរកលុយបានច្រើននោះគឺខ្ញុំនឹងអាចធ្វើវាបានហើយខ្ញុំអត់ខ្វល់ថាត្រូវចំណាយពេលរៀនសូត្រពីវាប្រហែលទេសំខាន់បំផុតខ្ញុំយកលុយដែលខ្ញុំមានទាំងអស់ទៅជួលគ្រូបង្រៀនយកជំនាញហ្នឹងដើម្បីយកលុយហ្នឹងឲ្យតតែបាននេះជាជំនាញតែមួយគត់ដែលខ្ញុំខ្លាំងនឹងគ្រាន់បើជីវិតភ័ក្ររបស់ខ្ញុំគឺខ្ញុំជំនាញរកលុយបាទផ្ទះដៃជូនខ្ញុំមួយទៀតបាទពាក្យមួយឃ្លាទៀតដែលខ្ញុំទទួលបានពីមិត្តភ័ក្តិរបស់ខ្ញុំហើយខ្ញុំអាចមកឈរនៅទីនេះកាលនោះខ្ញុំរៀនចប់បញ្ញាបត្រខ្ញុំចង់បន្តថ្នាក់អនុបណ្ឌិតនៅនៅភ្នំពេញមិត្តភ័ក្តិខ្ញុំប្រើពាក្យមួយថាគុំឃើញដំរីជុះជុះតាមដំរីភាសានោះឯងវាជាភាសាបេះដូងដែលខ្ញុំតែងតែនិយាយប្រាប់ខ្លួនឯងថាខ្ញុំប្រាប់មិត្តភ័ក្តិខ្ញុំថាសំសំមើលមកកណាហ្នឹងជាសត្វអីតាំងពីកើតរហូតមកដល់ឥឡូវកណាមិនដែលមើលឃើញខ្លួនឯងក្រៅអំពីសត្វដំរីទេបើកណាមើលឃើញខ្លួនឯងជាសត្វដំរីដាច់ខាតកណាត្រូវជុះតាមដំរីមិនអាចជុះតាមឆ្កែបានទេដូច្នេះហើយដំណើរជីវិតរបស់ខ្ញុំគឺខ្ញុំត្រូវតែដើរតាមដំរីពីព្រោះខ្ញុំមើលឃើញខ្លួនឯងថាជាសត្វដំរីអញ្ចឹងហើយបាទខ្ញុំតែងថាគុំបាក់ទឹកចិត្តគុំមើលឃើញខ្លួនឯងក្នុងចំណុចអវិជ្ជមានពីព្រោះមនុស្សដែលគួរអាណិតបំផុតក្នុងលោកហ្នឹងគឺខ្លួនឯងបើសុំបីតែខ្លួនឯងមើលងាយខ្លួនឯងហើយទៅបងអូនទៅចូលច្បាទៅបងអូនបើយើងអត់ឲ្យតម្លៃខ្លួនឯងបាត់ទៅហើយហ្នឹងអញ្ចឹងហើយបានខ្ញុំមិនដែលមិនឲ្យតម្លៃខ្លួនឯងទេទោះបីខ្ញុំអាក្រក់ទោះបីគេជេរខ្ញុំប៉ុណ្ណាក៏ដោយខ្ញុំតែងតែនិយាយថា no one is perfect គឺគ្មាននរណាល្អគ្រប់10ទេសំខាន់បំផុតគំនិតនិងទស្សនវិស័យរបស់យើងនៅតែដើរជីវិតយើងនៅតែតែជោគជ័យបន្តទៀតបាទសូមអរគុណច្រើនបាទ។